ប្រធានបទថ្ងៃនេះមានតែមួយហើយពុះជាពីរចំណុចបើយ៉ាយ៉ាគឺខមមិនចិន្តាខឹមរបស់ហ៊ុនសែនដែលគាត់តបនៅក្នុងទំព័រ Facebook របស់គាត់ម៉ៅកញ្ញានៅក្នុងនោះគាត់សរសេររៀងវែងប៉ុន្តែខ្ញុំច្បាច់ចំណុច2ក្តៅសំខាន់ទី1គាត់និយាយអំពីសិទ្ធិនិងការបញ្ចេញមតិដែលគាត់ថាអ្នកខមមិនក្នុងទំព័រ Facebook របស់គាត់មិនមែនជាការបញ្ចេញមតិទេសុខសុខមហើយខ្ញុំបានចោទសួរទៅវិញថាអ្វីទៅជាការបញ្ចេញមតិការចាប់ចោមជាការបញ្ចេញមតិចំណុចទី2នីវហួតនៅក្នុងប្រធានបទទី1នេះសុំមនោគឺគាត់និយាយអំពីការរើសអើងជាតិសាសន៍ដោយគាត់សួរយ៉ាងលោចិតថាសំហេតុផលថាចុះអ្នកឯងដែលកំពុងទៅរស់នៅស្រុកគេហើយចោតថាយូនមករស់នៅស្រុកខ្មែរនឹងវាយ៉ាងដូចមកដាច់រណ្ដាកំប្រិជ្មិត share វីដេអូនេះទៅកាន់ប្រិជ្មិតទៅទៀតកំងសំពូលែនទូរទស្សន៍តារាសម្បត្តិមេស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតថ្ងៃនេះមានគ្រឿងខ្លែងមួយនិងរូបប្រមົນមួយតែខ្ញុំនិយាយរូបប្រមົນមុនចុះរំលឹកទេរូបប្រមົນអពុណាប្រវត្តិសាស្ត្រនឹងចារូបប្រមົນនេះរូបប្រមົນនេះជាវិទ្យាសាស្ត្រដែលឆ្លោះបញ្ចាំងសុបិនសូពីតថៈភាពសង្គមនៃរបបហ៊ុនគឺហ៊ុនបូកនឹងសែនស្មើនឹងគំរាមបូកនឹងបោកអ្វីអ្វីដែលហ៊ុនសែននិយាយឃើញគឺជារបស់ខ្លែងខ្លាយចាំបងប្អូនមុតហ៊ុនសែនចេញគំរាមបិទបោកចេញបោកបិទគំរាមអ្វីអ្វីស៊ីដាដែលហ៊ុនសែននិយាយឃើញគឺជារបស់ខ្លែងខ្លាយឈុនបុរីរបស់ខ្លែងខ្លាយនេះចង់បញ្ជាក់ថាអញ្ចេះឲ្យតែហ៊ុនសែនបង្ហាញនៅក្នុងទំព័រ Facebook របស់គាត់របស់ពិតចុះអ្វីទេដែលហៅថារបស់ពិតនេះគ្រឿងខ្លែងមិនចង់ញែកឲ្យបងប្អូនដឹងថាបើលោកគ្រូរូបមន្តនឹងវាច្បាស់ថាអ្វីអ្វីដែលហ៊ុនសែននិយាយឃើញគឺជារបស់ខ្លែងខ្លាយចុះអ្វីទៅដែលហៅថារបស់ពិតបងប្អូនមើលរូបមន្តរបស់ពិតគឺគំរាមហើយនឹងបោកគំរាមវិឆ័យសេងនឹងបោកគឺជាការពិតបើរបស់នឹងវាពិតវាអត់ចូលទៅក្នុងទំព័រ Facebook សម្ដេចទេ Danny Rose ប្រិយជំនិត share វីដេអូនេះទៅកាន់ប្រិយជំនិតតែទៀតអាសុកលើទូរទស្សន៍តារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតអានេះគ្រឿងខ្លែងទី1រំលឹករូបប្រមົນណែអត់មានខុសទេបើហ៊ុនសែនដើរខុសពីសូនតារានោះសូនតារាមិនជាអ្នកប្រាជ្ញហ៊ុនសែនអត់ដើរលើបាតដៃសូនតារាទេហ៊ុនសែនដើរលើបាតដៃសូនតារាមានថ្ងៃនេះបងប្អូនមុននេះខ្ញុំឃើញបងប្អូនឃើញខ្ញុំទៅអាំងសាច់នៅចុងសប្តាហ៍នៅបញ្ចប់រដូវបាទប៊ូសេតូចបញ្ចប់រដូវធម្មតារដូវនៅស្រុកបារាំងវាមាន4រដូវក្តៅមនុស្សចេញទៅក្រៅ
ដើម្បីជួបជុំកំសាន្តអាំងសាច់ដេកអាំងថ្ងៃនៅយកពន្លឺព្រះអាទិត្យចឹងទៅអញ្ចឹងពេលដែលចូលទៅដល់ខែ9អាកាសធាតុចាប់ផ្ដើមត្រជាក់ឲ្យបងប្អូនមានឃើញខ្ញុំផ្សាយផ្ទាល់នៅទីវាលដុតសាច់ហើយនឹងការលើកបដាប្រឆាំងទៅនឹង VCL ហ្នឹងបងប្អូនឃើញមានគេដូរកៅអីវណ្ណៈសូនបាទគ្រូពាក់អាវធំធំមានន័យថាអាកាសធាតុចាប់ផ្ដើមត្រជាក់អញ្ចឹងបងប្អូនមើលនៅក្នុងចំណុចនេះខ្ញុំបាននិយាយបដោតសំខាន់ណាបងប្អូនបដោតសំខាន់ទៅលើមែនទេសកម្មភាពខ្មែរជុំវិញប្រទេសដែលមិនគ្រប់ត្រនៅគម្រោងណា VCL 1ខណ្ឌអញ្ចឹងខ្ញុំគាត់រំលឹកតនេះបន្តិចបងប្អូនញែកឲ្យច្បាស់ណែអ្នកស្ដាប់សូនតារាអ្វីអ្វីដែលហ៊ុនសែនយើងឃើញគឺជារបស់ខ្លាំងខ្លាយឯចំណែកអ្វីអ្វីដែលយើងមើលឃើញនៅក្នុងទំព័រ Facebook សុទ្ធតែជាការសម្ដែងទេសូនតារាជាក់ស្ដែងពិតមិនមានសម្ដែងយីទេអត់មានតែកាត់តមានអីទៅនិយាយឯកតមានណាមកជួលខ្ញុំអត់មានណាមករុញអត់មានឯណាកែវតុលាអត់មានអីទៅមកអីទាំងអស់អានឹងចំណុចទី1សំខាន់រំលឹករូបប្រមុនគ្រឿងខ្លែងទី2ប្រិយចមិតណែស៊ែរវីដេអូនេះទៅកាន់ប្រិយចមិតដីទៀតទូរទស្សន៍សូនតារាស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកគំនិតមានបងប្អូនយើងម្នាក់គាត់សួរខ្ញុំរឿងមេឃសវណ្ណរាដំណើររឿងបន្តិចណាន់ស៊ីថាច់ថ្មីថ្មីនេះឃើញមេឃសវណ្ណរានិងសារព័ត៌មានមួយចំនួនបានចុះផ្សាយសម្ែនឆាំពីដីកាចាប់ខ្លួនមេឃសវណ្ណរាអំឡុងពេលឥឡូវនេះគាត់កំពុងតែនៅកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកជួបជុំគ្រួសារប្រពន្ធកូនរបស់គាត់ភឿត BMC មីតស្វណ្ដារាគីមអាម៉ុងក៏បានឆ្លើយតបគួរឲ្យភ្ញាក់ផ្អើលមួយដែលគាត់មិនដឹងខ្លួននេះក្រែងទើបតែមានដីកាចាប់ខ្លួនពេលដែលខ្លួនខ្លាយជាប្រធានគណៈបកមួយហើយគាត់បានអះអាងថានឹងត្រឡប់មកកម្ពុជាប៉ូលីដាដើម្បីតតាំងទៅតាមដីកាចាប់ខ្លួននិកគីតួរបស់តុលាការហ៊ុនសែនអានេះសើបដាអញ្ចឹងពេលនោះបងប្អូនយើងក៏សួរខ្ញុំមួយសំណួរវណ្ណសំហាក់ឲ្យខ្ញុំសួរឲ្យខ្ញុំជឿថាបងប្អូននៅក្នុងនេះក៏ចង់ដឹងអានឹងដែរចង់ដឹងអានឹងសំណួរគេសួរថាតើរបបហ៊ុននឹងចាប់ខ្លួនមេឃសវណ្ណរាដែរឬទេបើគាត់ត្រឡប់ទៅប្រទេសកម្ពុជាវិញសោនតារាឆ្លើយមួយម៉ាត់ថាចាប់ណែបើមានដីការបបហ៊ុននឹងចាប់មេឃសវណ្ណរាពេលដែលចុះទៅដល់ប្រទេសកម្ពុជាចុះភ្លាមចាប់ភ្លាមឬក៏ទុកប្រហែលថ្ងៃក៏ដោយក
គឺត្រូវតែចាប់ខ្លួនហេតុអ្វីពីព្រោះយើងត្រូវដឹងមូលហេតុថាហេតុអីបានជារបបហ៊ុនត្រូវតែចេញដីកាចាប់ពីព្រោះនៅក្នុងប្រទេសកម្ពុជាបងប្អូនមានចាំបានរូបមន្តដែលស្ទូនតារានិយាយបានមិននេះគឺហ៊ុនបោកនឹងសែនស្មើនឹងគម្រាមបោកនឹងបោកគម្រាមបោកអ្វីអ្វីដែលហ៊ុនសែននិយាយឃើញគឺជារបស់ខ្លាំងខ្លាចអញ្ចឹងវាគឺជាការគម្រាមដែលជានិមិត្តរូបរបស់ហ៊ុនសែនមកបោកពីគម្រាមអីហ៊ុនសែនគឺកាន់អំណាចផ្ដាច់ការមានតែគណៈបកដែលជាអាយ៉ងរបស់គាត់គេហៅថាគណៈបច្ចសង្ឃហ៊ុនសែនទេដែលអាចនិយាយឬក៏មានឈ្មោះក្នុងបញ្ជីបានគណៈបដតីគេហ៊ុនសែនទៅតែសម្លាប់មិនឲ្យស្លាប់ប៉ុន្តែឲ្យពិការឲ្យរបួសឥឡូវយើងមើលគណៈបមួយដែលលេចធ្លោនៅក្នុងប្រទេសកម្ពុជាកម្លាំងជាតិត្រូវបានហ៊ុនសែនចាត់ប្រធានគណៈបដាក់គុកអានឹងគឺហ៊ុនសែនអត់សម្លាប់ទេប៉ុន្តែធ្វើឲ្យពិការរបួសធ្វើចលនាធ្វើសកម្មភាពណាធួងសុភ័យមិនកើតអានឹងគឺជាទង្វើដែលសម្លាប់លទ្ធិប្រជាធិបតេយ្យឲ្យស្លាប់ប៉ុន្តែបង្ហាញនៅរូបភាពមានជីវិតប៉ុន្តែមានជីវិតនឹងគឺអីមានជីវិតគេក៏ຕົកតែគណៈបកដែលខ្ញុំលើកឡើងហ្នឹងចាក់សាំងហ៊ុនសែនឬក៏គេអាចនិយាយថាអាយ៉ងតែប៉ុណ្ណោះអញ្ចឹងគេត្រូវធ្វើម៉េចបងប្អូនចាំសម្ដីសូន្ទ្រាច្បាស់ឧបករណ៍ដែលប៉ុលពតប្រើគឺត្បូងចបនិងរណ្ដៅឯឧបករណ៍ដែលហ៊ុនសែនប្រើគឺគុកគុកត្បូងចបអញ្ចឹងដើម្បីកាន់ដំណាច់ហ៊ុនសែនអត់មានប្រាជ្ញាអីដែលទៅដឹកនាំប្រទេសទៅយកឈ្នះសំបីតាក្មេងខមិនតិចទៀតខ្ញុំនិយាយរឿងការតខមិនរបស់គាត់តែប្រធានបទមួយថ្ងៃនេះយានខមិនសុទ្ធគឺគាត់ត្រូវតែយកគុកពុះវិធីដែលគាត់ត្រូវដូចនេះព្រោះគាត់កាន់ដំណាច់អត់ដោយសារតែប្រជាប្រិយភាពឬក៏សមត្ថភាពទេពកោសលរបស់គាត់ទេគឺដោយសារតែម្យ៉ាងគុកបងប្អូនខ្មែរក៏ហោមខ្លាំងជាងហ៊ុនសែនផងបើសិនជាយូនអត់ផ្ដួលគំមិនចាំបាច់ទៅដល់ប៉ុលពតខ្លួនឯងចេញបញ្ជាដាក់គុកដោយផ្ទាល់ទីក្មេងអាយុ210ឆ្នាំលីនលីនឡាលីនក៏អាចដឹកមនុស្សមកខ្សែទៅដែរឲ្យទោះជាអ្នកឯងនឹងបណ្ឌិតនិស្បញ្ញវ័នសាស្ត្រាចារ្យកំពូលក៏ដោយឲ្យតែរស់នៅក្រោមត្បូងចបនឹងរណ្ដៅអ្នកនោះត្រូវក្មេងអាយុ210ឆ្នាំចងខ្សែយកទៅវាយចោលបានណាដូចគ្នាទោះជាអ្នកឯងមកបុព្វាកែវមនីពៅជាបណ្ឌិតបញ្ញវ័នព្រះសង្ឃបណ្ឌិតនៅក្នុងប្រទេសកម្ពុជាក៏ដោយឲ្យទៅរស់ក្រោមឥទ្ធិពលគុកគឺហ៊ុនសែនអាចកាន់អំណាចបានអាចកាន់អំណាចបានបងប្អូនមើលប៉ុលពតកាន់អំណាចដោយវាប្រើតែក្មេងអាយុ210ឆ្នាំផងដែលនៅប្រទេសកម្ពុជាហ៊ុនសែនណាមហាម៉ាត់អាកម្មសាលេសគឺគាត់ប្រើហូតដល់គាត់ឯនោះមែនទេយើងគាត់អានជាងប៉ុលពតតែបើប្រៀបធៀបទៅគាត់អានជាងប៉ុលពតតែតែនៅភាពសាហាវខ្ញុំចាំនិយាយថាចេះខ្ញុំចាំនិយាយថាសមត្ថភាពដឹកនាំប្រទេសបើគ្រាន់តែចេះត្រឹមតែចាប់មនុស្សដាក់គុកហ្នឹងគឺមិនមែនជាសមត្ថភាពទេមានសមត្ថភាពប្រកួតប្រជែងឲ្យគេចាញ់
លើសុខខ្មែរមានចាញ់អីយូរទៅយោមិនឈ្នះចូលបើពតមិនឈ្នះគេថាសាស្ត្រាចារ្យក៏ដោយមិនបិទក៏ដោយវិជ្ជបណ្ឌិតក៏ដោយបញ្ញវន្តណាក៏ដោយជំនាន់តពតត្រូវចាញ់ទាំងអស់នឹងឡាលីនណែអានេះបានជាខ្ញុំនិយាយរឿងហេតុផលថាហេតុអីបានគេនឹងចាប់មីកសវណ្ណរាព្រោះចំណុចមួយហេតុអីបានគេមិនចេញដឹកការចាប់មីកសវណ្ណរាពេលដែលមីកសវណ្ណរាកំពុងតែស្នាក់នៅក្នុងប្រទេសកម្ពុជាគណៈបកប្រជាជនគេចង់ដេញមនុស្សគេចង់ដេញមនុស្សគេចង់ឲ្យនឹងចេញហើយចូលវិញអត់បាននេះគេទុកមែននេះនៅក្នុងប្រទេសកម្ពុជាបើយើងនិយាយខ្លីតែចេះហ៊ុនសែនណាបង្ក្រាបមនុស្សបានអស់ដូចប៉ុលពតចឹងនៅក្នុងប្រទេសកម្ពុជាមនុស្សទាំងអស់គឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ហ៊ុនសែនហ៊ុនសែនអាចស្ងោអាចចិញ្ច្រាំពេលណាក៏បានដែរប៉ុន្តែមនុស្សដែលហ៊ុនសែនមិនអាចស្ងោចិញ្ច្រាំមិនស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ហ៊ុនសែនគឺអ្នកនៅក្រៅប្រទេសដូច្នេះបើហ៊ុនសែនចង់កំចាត់នរណាម្នាក់គេក៏ដកអ្នកនឹងចេញពីប្រទេសកម្ពុជាដើម្បីកុំឲ្យអ្នកនឹងណានៅក្នុងប្រទេសកម្ពុជាគាត់ចិញ្ច្រាំបានកុំឲ្យវាអាក្រក់ពេកចឹងខ្ទប់មិនឲ្យចូលទៅក្នុងប្រទេសកម្ពុជាតើហ៊ុនសែនដេញនឹងខ្ទប់មនុស្សមិនឲ្យចូលប្រទេសកម្ពុជាតាមរយៈអីតាមរយៈដីកាបងប្អូនអញ្ចឹងគេចេញដីកាគឺគេចង់ឲ្យមេឃសវណ្ណរានៅខ្លាចកុំហ៊ានចូលប្រទេសបើមេឃសវណ្ណរាចូល 100% ចាប់អ្នកណានិយាយខុសពីសោណរាគឺខុសចាប់ 100% គឺគេនឹងមិនធ្វើឲ្យដីកានឹងមិនអត់ប្រយោជន៍ទេគេត្រូវតែចាក់ឬក៏ត្រូវលែងដោយវិធីណាមិនដឹងទេប៉ុន្តែទោះយ៉ាងណាក៏ដោយបងប្អូនណាទល់ប្អកហើយដកបេបាញ់រួយហើយហើយខ្ញុំជឿជាក់ថាមីកសវណ្ណរានឹងត្រឡប់ទៅក្នុងប្រទេសកម្ពុជាវិញហើយខ្ញុំជឿជាក់យ៉ាងច្បាស់ឆ្លើយទៅនឹងសំណួរប្រិយមិត្តទៅណានឹងមានការចាប់ខ្លួនជាក់ជាមិនខានមានបងប្អូនខ្លះគាត់អាចនិយាយថាអេលោកគ្រូគេប្រើមីកសវណ្ណរាហ្នឹងដើម្បីទាញណាចំណាប់អារម្មណ៍រឿង VCL ឬក៏បំបែកសំឡេងដើម្បីឲ្យមនុស្សទៅងាកទៅចូលថាគណៈបកមីកសវណ្ណរាហ្នឹងចេះចុះខ្ញុំសឹមស្រីទៀតខ្ញុំមិនបកស្រាយអីរឿងហ្នឹងទេប៉ុន្តែខ្ញុំគ្រាន់តែដឹងថាអញ្ចេះសារជាតិរបស់ជនផ្ដាច់ការគឺស៊ីសាច់ជាអាហារអត់ស៊ីស្មៅទេប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សោតារាស្រាត់ខោជនផ្ដាច់ការផ្លាស់ប្ដូរផ្នែកគណិតប្រធានបတ်មានតែមួយថ្ងៃនេះតែខ្ញុំនិយាយជា2ចំណុចសាវតាមានយុវជនម្នាក់ខ្ញុំនិយាយសង្ខេបតកាត់បានខមមិននៅក្នុងទំព័រ Facebook របស់ហ៊ុនសែននិយាយអំពីវត្តមានជនជាតិយួននៅក្នុងប្រទេសកម្ពុជា Mr. Snake អានឹងអត្ថបទវាមានអីទៅចឹងណែគឺជាលំហអនុញ្ញាតឲ្យពួកអន្តោប្រវេសន៍បើកឲ្យពួកអន្តោប្រវេសន៍ចូលសុជាសម្រិត
នៅក្នុងប្រទេសកម្ពុជាភ្លុកទឹកភ្លុកដីពាក្យសូនរាប៉ុន្តែអត្តន័យវានៅតែនឹងប៉ុណ្ណេះសិនសម្បត្តិក៏បានតបហើយចំណុចដែលគាត់តបហ្នឹងសរសេរច្រើនបន្ទួតប៉ុន្តែខ្ញុំច្បិចយកតែពីរចំណុចដែលបងប្អូនឃើញនៅក្នុងប្រធានបទនេះចំណុចទី1គាត់បានឆ្លើយតបថាសាវតាបន្តិចខ្ញុំនិយាយវាសាវតាជនជាតិដែលមានវៀតណាមដែលមាននៅក្នុងប្រទេសកម្ពុជាមិនមែនឥឡូវទេយូរហើយតាំងពីសម័យអាណានិគមនិយមបារាំងមកម្ល៉េះអ្នកឯងម្ដងនិយាយរឿងអភិវឌ្ឍថាកាត់ដីឲ្យវៀតណាមឥឡូវមកនិយាយរឿងព្រំដែនអើរឿងណេះជនអន្តោប្រវេសន៍ដែលរស់នៅប្រទេសកម្ពុជានេះមិនមែនជាការបញ្ចេញមតិទេហើយគាត់ឲ្យអាញាធរតាមចាប់ខ្លួនអ្នកបញ្ចេញមតិហ្នឹងដោយគាត់លើកឡើងថាពេលដែលគេយកខ្នោះវាយទៅដាក់គុកថាគេនឹងខុសព្រោះខ្លួនឯងបញ្ចេញណេះមិនមែនបញ្ចេញមតិទេនិយាយអំពីអន្តោប្រវេសន៍គាត់ក៏សួរទៅវិញថាចុះអ្នកដែលកំពុងតែរស់នៅក្រៅប្រទេសនេះតើអ្នកឯងនឹងវិជ្ជការហេងមិនមែនជាជនអន្តោប្រវេសន៍ទេហ៎វៀតណាមជាបរទេសរស់នៅក្នុងប្រទេសកម្ពុជាបានសានផានិតចុះអ្នកឯងថានេះអ្នកឯងរើសអើងចុះអ្នកឯងនឹងខ្មែរតើទៅរស់នៅក្នុងប្រទេសគេដែរនោះវាដូចតែវៀតណាមរស់នៅប្រទេសខ្មែរដែរហ្នឹងនឹងវាយ៉ាងម៉េចទៅវិញអានេះគឺជាសំណួរមួយ logic ដែលសូនតារាថាខុសអញ្ចឹងនៅក្នុងសាវតានេះសម្ដេចគាត់បាន screenshot មានន័យថាថតយក comment តតាំងរបស់គាត់ហ្នឹងរំមេតាអ៊ំហើយបង្ហោះនៅលើទំព័រ Facebook របស់គាត់បន្ថែមទៀតនៅក្នុងនោះខ្ញុំច្បិចយកមកតែពីរចំណុចព្រោះខ្ញុំបារម្ភនិយាយច្រើនបានទេទី1ខ្ញុំនិយាយអំពីសិទ្ធបញ្ចេញមតិខ្ញុំឆ្លើយតបសម្បត្តិទី2ខ្ញុំនិយាយអំពីជនអន្តោប្រវេសន៍ខ្មែរនិងជនអន្តោប្រវេសន៍យួនតើខុសគ្នាយ៉ាងដូចម្ដេចពីសិទ្ធខ្មែរប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិត1សម្ដេចថាការនិយាយអំពីព្រំដែននិងការនិយាយអំពីជន់អន្តោប្រវេសន៍ខុសច្បាប់នៅក្នុងប្រទេសកម្ពុជាគឺមិនមែនជាការបញ្ចេញមតិទេវិរៈជីតាវិរៈពេលនេះខ្ញុំក៏ចោទសំណួរមួយថាតើអ្វីទៅជាការបញ្ចេញមតិមួយជាសំណួរនេះណាបងប្អូនហើយខ្ញុំក៏បានចោទសំណួរទី2ថាចុះសាររបស់សម្ដេចដែលគំរាមនិងបញ្ជាឲ្យចាប់មនុស្ស
តាម comment ហ្នឹងវាជាការបញ្ចេញមតិឬក៏ជាការអនុវត្តច្បាប់ពីព្រោះរាជនីសំបើកាលណាគេនិយាយពីរឿងត្រឹមត្រូវយើងត្រូវនិយាយរឿងត្រឹមត្រូវដែរគេបកស្រាយយើងត្រូវតែបកស្រាយបើគាត់បកស្រាយយើងក៏ត្រូវបកស្រាយអញ្ចឹងសំណួររបស់សូនតារាថាទី1អ្វីទៅដែលហៅថាការបញ្ចេញមតិបងមិនឆ្លើយអ្វីទៅហៅការបញ្ចេញមតិការបញ្ចេញមតិគឺវាមានច្រើនទម្រង់ទោះជាវិជ្ជមានក៏ដោយអវិជ្ជមានក៏ដោយណាការបញ្ចេញមតិវាមានដូចជាខ្ញុំរៀបរាប់សំណេរសំណេរជាការបញ្ចេញមតិទម្រង់មួយអានេះបញ្ជាក់ច្បាស់សំណេរណានេះថ្លែងដោយសម្ដីនិយាយដូចសូនតារាជាការបញ្ចេញមតិបាតកម្មជាការបញ្ចេញមតិណែដូចជាបាតកម្មលើកបដានៅកូរ៉េកោតតុបកម្មការកោតកម្មសំទុបកោតកម្មគឺបង្អត់អាហារជាការបញ្ចេញមតិណែសិល្បៈជាការបញ្ចេញមតិមានអ្នកខ្លះបញ្ចេញមតិតាមសិល្បៈដូចជាយុវជននៅជប៉ុនមានម៉ូរីបូរ៉ាមានលក្ខិណាវ៉ាន់គាត់ច្រើនតែច្រៀងតែមានជាការបញ្ចេញមតិការបញ្ចេញមតិបើយើងនិយាយទៅមានទម្រង់ច្រើនប៉ុន្តែការបញ្ចេញមតិដែលពេញនិយមនៅលើពិភពលោកហ្នឹងមាន3ធំធំទី1សំណេរសំណេរគឺកសែតពីដើមគឺមានកសែតបោះសិភៅសំណេរគឺជាមូលដ្ឋាននៃការបញ្ចេញមតិដែលមានរាប់ពាន់ឆ្នាំមកហើយតាំងពីការកកើតអក្សរខ្ញុំនិយាយរឿងពីដើមដូចជារឿងធនជ័យដូចជារឿងនៃកូឡាបបាត់ដំបងឬកូឡាបបៃលិនអីហ្នឹងពីដើមមនុស្សបញ្ចេញមតិតាមសំណេរហើយអ្នកនិពន្ធខ្លះអត់ដាក់ឈ្មោះរីព្រោះខ្លាចស្ដាច់ចាប់យកទៅប្រហារជីវិតណែអាហ្នឹងបងប្អូនទម្រង់នៃការបញ្ចេញមតិដែលមានតាំងពីបរមបរាណមកទី1គឺសំណេរតាំងពីការកកើតអក្សរមកសំបីតែសំណេរនឹងគំនូសមែនទេសំណេរទី2គឺសំដីសំដីគឺជាការបញ្ចេញមតិការនិយាយមែនទេពីមុនសំណេរនិងសំដីគឺនិយាយបើយើងនិយាយអំពីសំដីនិយាយទៅកាន់មនុស្ស5នាក់បានតែ5នាក់ឯងកាលជំនាន់រាប់រយឆ្នាំមុនវាអត់មានប្រព័ន្ធសម្រាប់ផ្សព្វផ្សាយទេប៉ុន្តែក្រោយមកទៀតវាមានវិទ្យុនិងទូរទស្សន៍គឺអាការបញ្ចេញសំណេរនិងសំដីហ្នឹងគឺវាឆ្លងបានច្រើនប៉ុន្តែវិទ្យុនិងទូរទស្សន៍គឺគ្រប់គ្រងដោយអ្នកមានអំណាចពីមុនណាក្រោយមកទៀតបច្ចុប្បន្នឥឡូវនេះគឺវាមានបណ្ដាញសង្គមអ៊ីនធឺណិតអញ្ចឹងការបញ្ចេញមតិគឺតាមប្រព័ន្ធបណ្ដាញសង្គមបណ្ដាញសង្គមមិនផ្ដោតទៅលើតែ Facebook ទេ Facebook website YouTube មែនទេ TikTokអានេះកនិថាហងមែនទេកនិថាហេងគឺជាការផ្សាយបញ្ចេញមតិអានេះហៅបញ្ចេញមតិអ่ะបញ្ចេញមតិតាមសំណេរតាមសំឡេងអានេះទី2ទី3បញ្ចេញមតិតាមរយៈការដើរឬក៏ក្បួនការដើរឬក៏ក្បួននឹងដែលនិយមនៅលើពិភពលោកគឺបាតកម្មនៅប្រទេសបារាំងក៏ដោយនៅប្រទេសអាមេរិកក៏ដោយគឺបាតកម្មការបញ្ចេញមតិ3នឹងនិយមច្រើនជាងគេនិយមបើនិយាយទៅគឺជាការបញ្ចេញមតិសម្រាប់ជីវិតប្រចាំថ្ងៃ
មិនថាបញ្ចេញមតិនឹងណាជាប្រឆាំងឬក៏ស្របទេគឺជីវិតប្រចាំថ្ងៃឥឡូវឧទាហរណ៍បញ្ចេញមតិសបាយក៏គេបញ្ចេញមតិតាមរយៈអាហ្នឹងដែរឧទាហរណ៍គេគ្រប់គ្រងសិល្បៈតារាចម្រៀងណាមួយគឺគេអាចសរសេរដើម្បីបញ្ចេញមតិឬក៏គេអាចសម្ដែងមតិផ្ទាល់ដូចសូនតារាអញ្ចឹងដើម្បីបញ្ចេញមតិឬក៏គេជួបជុំជួបជុំនឹងក៏បួនដូចជាមានការប្រគំតន្ត្រីណាមនុស្សទៅឈររួមរាប់ម៉ឺនរាប់ពាន់អ្នកទៅអានោះគេដូចតបកម្មតាជឺទម្រង់នៃការបញ្ចេញមតិការបញ្ចេញមតិដល់តីទៀតដែលពេញនិយមដែរដូចជាគំនូតាមពិតការបញ្ចេញមតិបងប្អូននៅប្រាសាទអង្គរវត្តក៏ជាការបញ្ចេញមតិដែរណាបងប្អូនមើលអក្សរបុរាណជាពិសេសផ្ទាំងគំនូចម្លាក់ដែលឆ្លាក់នៅលើផ្ទាំងប្រាសាទនានានៅក្នុងខេត្តសៀមរាបនិងទូទាំងប្រទេសកម្ពុជានឹងអានឹងគឺជាទម្រង់នៃការបញ្ចេញមតិការបញ្ចេញមតិមានន័យថាការបញ្ចេញនៅគំនិតការបញ្ចេញនៅគំនិតខ្មែរស្រឡាញ់ខ្មែរណាការបញ្ចេញនៅគំនិតគំនិតគេខឹងគំនិតគេស្រឡាញ់គំនិតគេសប្បាយចិត្តគំនិតគេមិនសប្បាយចិត្តគឺវាចេញតាមរយៈសកម្មភាពសំណេរពាក្យសម្ដីនិងរូបភាពជាមករាចប់អញ្ចឹងមនុស្សដែលសរសេរនៅលើទំព័រ Facebook របស់ហ៊ុនសែនបើវាមិនមែនជាការបញ្ចេញមតិតើវាជាស្អីអានេះខ្ញុំសួរចេះផ្ទុយមកវិញខ្ញុំនឹងញែកថាអ្វីទៅដែលហៅថាការបញ្ចេញមតិអ្វីទៅដែលហៅថាការមិនបញ្ចេញមតិមិនបញ្ចេញមតិដូចជាជេរប្រមាថអាហ្នឹងមិនមែនបញ្ចេញមតិណាបងណាខ្មែរយើងវាមានចិត្តបែងចែកច្បាស់ណាស់សំភិនជេរប្រមាថមិនមែនជាការបញ្ចេញមតិទេគំរាមមិនមែនជាការបញ្ចេញមតិទេជាបទល្មើសជេរប្រមាថជាបទល្មើសអាហ្នឹងដូចនៅច្វាយខេត្តព្រះវិហារជេរប្រមាថហ៊ុនសែនដែលជេរប្រមាថប្រើពាក្យអសរហ្នឹងជាបទល្មើសគំរាមជាបទល្មើសគំរាមនៅសុកអាមេរិកនៅសុកបារាំងអាគម្រាមហ្នឹងគឺប៉លីសទៅដល់ព្រាមណាហែងប្រយ័ត្នហែងចាំមើលតិចទៀតហ៎ដឹងខ្លួនណាតែនិយាយបើប៉ុណ្្នឹងក៏ដោយអត់បានទេមែនទេអាហ្នឹងគេហៅថាមិនមែនជាការបញ្ចេញមតិទេជាការគម្រាមណាការមិនបញ្ចេញមតិដូចជាគម្រាមដូចជាជេរប្រមាថដូចជាចាប់ចងដូចជាសម្លាប់មនុស្សដូចជាប្លន់អ่ะបងប្អូនមានចាំរឿងអុកញ៉ាឃាតកោអុកញ៉ាឃាតកោគាត់ចូលទៅក្នុងផ្ទះចាន់វីបាញ់សម្លាប់គូស្នេហ៍និងបុគ្គលិកនិងមនុស្សដែលរស់កំពុងតែនៅក្នុងផ្ទះហ្នឹងអានឹងមិនមែនជាការបញ្ចេញមតិទេមែនទេប៉ុន្តែអ្នកដែលមានអារម្មណ៍ឈឺចាប់ខឹងនឹងអុកញ៉ាឃាតកោហ្នឹងគឺគេបញ្ចេញមតិបញ្ចេញកំហឹងក៏ជាការបញ្ចេញមតិដែរមួយអញ្ចឹងអ្វីទៅដែលខ្ញុំចង់ញែកឲ្យច្បាស់ត្រង់នេះថាចេះណាការបញ្ចេញមតិនិងការមិនបញ្ចេញមតិនិយាយឲ្យខ្លីទៅរាល់ទម្រង់បង្ហាញនៅអារម្មណ៍គ្រប់ត្រមិនគ្រប់ត្រសបាយចិត្តមិនសបាយចិត្តជំទាស់ប្រឆាំងដោយសំណេរដែលអត់មានពាក្យជេរប្រមាថដូចជាអសរៈអសលធរហែងអញអាមឹងអានឹងគេចាត់ទុកជាការបញ្ចេញមតិចុះ
ហ៊ុនសែនហ៊ុនសែនអត់បញ្ចេញមតិទេហ៊ុនសែនប្រព្រឹត្តបទល្មើសណាប៉ុន្តែវាសារតែគាត់មានអំណាចនៅក្នុងការប្រព្រឹត្តបទល្មើសបើគាត់និយាយពីច្បាប់គាត់ត្រូវតែតាំងខ្លួនឯងធ្វើឲ្យល្អជាងគេសិន Sky Sniper នេះតាំងខ្លួនឯងនឹងឲ្យចេញមកឲ្យវាច្បាប់សិនហេតុអីពីព្រោះគាត់គំរាមគេហ្នឹងគឺគំរាមចាប់មនុស្សដាក់គុកមិនមែនជាការបញ្ចេញមតិទេណាគំរាមសម្លាប់មនុស្សមិនមែនជាការបញ្ចេញមតិទេឥឡូវយើងមើលទម្រង់ទំព័រ Facebook របស់ហ៊ុនសែនដែលគាត់បញ្ចេញអារម្មណ៍របស់គាត់កំហឹងរបស់គាត់ហើយគាត់បញ្ជាឲ្យអាជ្ញាធរតាមចាប់ខ្លួនមនុស្សណាហើយគាត់យកគុកហើយនឹងខ្នោះសឹងហ៊ុនមកប្រមានមនុស្សអានឹងទៅបត់ល្មើសពិតប្រកបបងប្អូននិយាយឲ្យផ្លេកទៅគឺថាការបញ្ចេញមតិគឺគ្រប់ទម្រង់រូបភាពទាំងឡាយណាដែលបង្ហាញនៅអារម្មណ៍ការបញ្ជាឲ្យសម្លាប់មនុស្សការបញ្ជាឲ្យចាប់មនុស្សការជេរប្រមាថមិនមែនជាការបញ្ចេញមតិទេគឺជាបត់ល្មើសអញ្ចឹងបើយើងអាចមើលទៅបើយើងនិយាយតាមច្បាប់ពិតប្រកបនៅក្នុងទំព័រ Facebook របស់សម្ដេចការដែលគាត់បញ្ជានៅក្នុងខមមិនហ្នឹងទៅគេហៅថាមិនមែនជាការបញ្ចេញមតិសម្ដេចខុសហើយសម្ដេចកំពុងតែប្រព្រឹត្តបទល្មើសទីប៉ុន្តែសម្ដេចប្រព្រឹត្តអីក៏អត់ខុសដែរអត់មាននរណាធ្វើអីបានណាមិនជាអញ្ចឹងបើយើងកុំអាងតែខ្លួនយើងអត់នរណាធ្វើអីបានយើងជាមនុស្សគំរូកំពូលមួយយើងទៅប្រព្រឹត្តបទល្មើសហើយទៅចោទគេមួយចំណុចទី1និយាយអំពីបញ្ចេញមតិមុខបុកពីចំណុចទី2និយាយអំពីជនដន្តោប្រវេសហានាភេតគាត់សួរសំណួរឡូជិកមួយឡូជិកនេះគឺត្រូវសំហេតុផលបងប្អូនគាត់ថាអ្នកដែលបញ្ចេញមតិនៅលើទំព័រ Facebook របស់គាត់ហ្នឹងគឺរើសអើងពូជសាសន៍ហើយគាត់និយាយថាពួកអន្តោប្រវេសវៀតណាមមានតាំងពីសម័យអាណានិគមនិយមបារាំងនោះយូររាប់រយឆ្នាំហើយមិនមែនតែឥឡូវទេហើយក៏សួរទៅវិញថាអ្នកឯងរើសអើងជនជាតិយួននៅក្នុងប្រទេសកម្ពុជាចុះត្រង់អ្នកឯងទៅនៅប្រទេសគេដែរនោះណែតើវាយ៉ាងម៉េចទៅវិញអាកន្លែងនឹងដែលខ្ញុំហៅថាសំណួររបស់សម្ដេចគឺត្រូវ logic ប៉ុន្តែវាទូទៅពេកតែគាត់និយាយនឹងហៅទូទៅវាអត់ច្បាស់ត្រូវក្នុងន័យទូទៅប៉ុន្តែវាត្រូវវាខុសនៅក្នុងន័យកម្ពុជាន័យទូទៅបងប្អូនខ្ញុំចង់និយាយដូចនេះពិភពលោកបច្ចុប្បន្ននេះវាអត់មានជាតិសាសន៍អីទេដូចបារាំងសអីតែឥឡូវតែខ្មៅទៅដូចអាមេរិកសអីតែអាមេរិកនឹងវាអត់មានសអីទេអាមេរិកនឹងជនជាតិក្រហមតែជនជាតិដើមឥឡូវវាច្បល់អាសក៏មានអាខ្មៅក៏មានអាលឿងក៏មាននៅលើពិភពលោកយើងបច្ចុប្បន្ននេះណាគឺវាចម្រុះជាតិសាសន៍ហើយជាទូទៅណាអញ្ចឹងអានេះបើនិយាយអំពីភាពទូទៅសកលភាពគឺត្រូវប៉ុន្តែនិយាយអំពីកម្ពុជាខុសខ្ញុំនិយាយម្ដងកាលថ្ងៃមុនអំពីជនដន្តោប្រវេសយួននៅក្នុងប្រទេសកម្ពុជានិងជនដន្តោប្រវេសនៅក្នុងអាមេរិកនិងអឺរ៉ុបឥឡូវលើកនេះ
ក្រៅពីខ្ញុំនិយាយអំពីនឹងខ្ញុំនឹងបន្ថែមមកទៀតជនដន្តោប្រវេសនៅអាមេរិកនិងនៅស្រុកបារាំងគឺជាជនអន្តោប្រវេសសេដ្ឋកិច្ចមនុស្សចង់ទៅអាមេរិកនិងមកអឺរ៉ុបមានចេតនាដើម្បីផ្លាស់ប្ដូរជីវិតឲ្យជីវភាពកាន់តែប្រសើរឡើងព្រោះតែប្រទេសនោះជាកន្លែងការងាររកលុយកសាងអនាគតព្រោះប្រទេសខ្លួនជាប្រទេសលំបាកអន្តោប្រវេសនឹងគេហៅថាអន្តោប្រវេសសេដ្ឋកិច្ចបងប្អូនខ្ញុំរំលឹករឿងអន្តោប្រវេសជនភៀសខ្លួននឹងជនអន្តោប្រវេសមាន4ធំធំអាចមានតូចតូចទៀតទី1ជនភៀសខ្លួននយោបាយទី2ជនភៀសខ្លួនសង្គ្រាមទី3ជនអន្តោប្រវេសសេដ្ឋកិច្ចជនអន្តោប្រវេសសាមញ្ញមែនទេអ្នករៀបការអាមេរិកក៏មាននៅស្រុកខ្មែររៀបការប្តីរៀបការប្រពន្ធមែនទេអឺទី4គឺជនអន្តោប្រវេសអាកាសធាតុជនអន្តោប្រវេសអាកាសធាតុហ្នឹងគឺដោយសារបំរែបំរួលផែនដីអាកាសធាតុក្តៅរាំងស្ងួតធ្វើឲ្យមនុស្សចំណាកស្រុកនិងជនអន្តោប្រវេសផ្សេងផ្សេងទៀតយើងមិនបាច់និយាយព្រោះនឹងអត់សំខាន់ដូចជាជនដូចជាអ្នកទេសចរឬក៏អ្នកបដូរលំនៅណាដោយសារតែការរៀបការឯផ្សេងផ្សេងហ្នឹងអញ្ចឹងទី1ខ្ញុំនិយាយឲ្យច្បាស់ជនអន្តោប្រវេសនៅអាមេរិកនិងជនអន្តោប្រវេសនៅអឺរ៉ុបគឺជាជនអន្តោប្រវេសសេដ្ឋកិច្ចពួកគាត់ធ្វើការផ្លាស់ទីដោយចង់បានជីវិតប្រសើរឡើងមានការងារធ្វើដោយសារប្រទេសរបស់ខ្លួនក្រីក្រជនអន្តោប្រវេសយួននៅក្នុងប្រទេសកម្ពុជាតើប្រទេសបើយើងនិយាយអំពីសេដ្ឋកិច្ចតើសេដ្ឋកិច្ចខ្មែរនិងសេដ្ឋកិច្ចយួនមួយណាខ្លាំងជាងគឺសេដ្ឋកិច្ចយួនខ្លាំងជាងហេតុអីបានជាវាមិនរត់មកដល់អាមេរិកវាមិនប្រឹងមកអាមេរិកវាមកស្រុកខ្មែរគឺវាត្រឡប់មកប្រទេសកម្ពុជាគឺជាជនអន្តោប្រវេសនិគមជនអន្តោប្រវេសនិគមនឹងគឺជាជនអន្តោប្រវេសដែលប្រមូលផ្ដុំបោះទីតាំងកាន់កាប់យកតែម្ដងអពុណាខុសគ្នាណាជនអន្តោប្រវេសសេដ្ឋកិច្ចខ្ញុំនិយាយនៅក្នុងប្រទេសកម្ពុជាចុះដូចជាខ្មែរ2លានអ្នកនៅក្នុងប្រទេសថៃចឹងអាហ្នឹងក៏ជាជនអន្តោប្រវេសសេដ្ឋកិច្ចដែរគឺបំលាស់ទីដោយសារស្វែងរកជីវភាពសេដ្ឋកិច្ចនិងជីវិតឲ្យប្រសើរឡើងទីអត់មានចេតនាទៅធ្វើនិគមទៅបោះទីតាំងកាន់កាប់ត្រួតត្រាទេប៉ុន្តែជនអន្តោប្រវេសយួនគឺជានិគមជានយោបាយដែលចូលមកបោះទីតាំងកាន់កាប់គ្រប់គ្រងដាក់ឥទ្ធិពលកែប្រែនយោបាយជ្រៀតដូចជ្រេះស៊ីដែកសុខករិទ្ធអានឹងគេហៅថាជ្រេះស៊ីដែកគឺគេយកក្នុងរយៈពេលយូរគឺគេយកក្នុងរយៈពេលយូរគេត្រូវបញ្ជូនមនុស្សដើម្បីឲ្យមកកាន់កាប់បងប្អូនកម្ពុជាក្រៅមិនមែនបាត់ភ្លាមទេណាបាត់300ឆ្នាំបាត់300ឆ្នាំគឺបញ្ចូលជំនឿចិត្តនឹងមួយថ្ងៃបន្តិចដល់ក្រោយមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចយូរទៅវាក្តោបយកទៅទាំងអស់អានឹងគេហៅថានិគមចំណុចទី1ខ្ញុំរំលឹកចំណុចទី2ជនអន្តោប្រវេសនៅអាមេរិកនិងនៅបារាំងនិងជនអន្តោប្រវេសខ្មែរ2លានអ្នកនៅប្រទេសថៃគឺប្រទេសអាមេរិកប្រទេសអឺរ៉ុបប្រទេសថៃត្រួតត្រាបានហើយជនអន្តោប្រវេសទាំងអស់នោះគឺខ្លាចបញ្ចាស់ប្រទេសជនអន្តោប្រវេសយួននៅស្រុកខ្មែរហ៊ុនសែនខ្លាចហើយមិនត្រឹមតែហ៊ុនសែនខ្លាចទេអ្នកណាប៉ះយួនអត់បានទៀតឥឡូវហ្នឹងឃើញតំណរបស់គាត់អ្នកណាប៉ះយួនជាប់គុកនៅប្រទេសមិនចេះអ្នកណាប៉ះយួននៅនឹងជាប់គុក
នៅស្រុកថៃអ្នកណាប៉ះខ្មែរបានកុំតែប៉ះថៃនៅស្រុកបារាំងអ្នកណាប៉ះបរទេសបានកុំតែប៉ះបារាំងមែនទេនៅស្រុកយួនអ្នកណាប៉ះចិនបានប៉ះខ្មែរបានកុំតែប៉ះយួននៅស្រុកខ្មែរអ្នកណាប៉ះខ្មែរណែអ្នកណាប៉ះយួនមិនបានទេមែនទេប៉ះខ្មែរបានអ្នកណាប៉ះខ្មែរបានប៉ះយួនអត់បានទេវាចម្លែកអានឹងជាភ័ស្តុតាងបញ្ជាក់អំពីអធិបតេយ្យភាពនិងការរណបបរទេសសួរថាសមន្តថាឡាយអានឹងអ្នកណាដែលបង្ហាញឲ្យយើងឃើញទង្វើរបស់ហ៊ុនសែនបង្ហាញឲ្យយើងឃើញអញ្ចឹងមិនអាចប្រៀបធៀបបានទេបងសម្ដេចមិនអាចប្រៀបធៀបគ្នាទេខ្ញុំរំលឹកអំពីចំណុចហ្នឹងទី1ជនអន្តោប្រវេសន៍នៅក្រៅប្រទេសគឺជាជនអន្តោប្រវេសន៍សេដ្ឋកិច្ចទេនេះឯចំណែកជនអន្តោប្រវេសន៍នៅក្នុងប្រទេសកម្ពុជាគឺជាពួកនិកុមដែលមានចេតនាបោះទីតាំងកាន់កាប់មិនទៅវិញត្រួតត្រាជាសម្ងាត់ជ្រេះស៊ីដែកទី2ជនអន្តោប្រវេសន៍នៅអឺរ៉ុបនៅថៃនៅអាមេរិកគឺវាខ្លាចរដ្ឋាភិបាលវាគោរពរដ្ឋាភិបាលបងក្រាបបានឯចំណែកជនអន្តោប្រវេសន៍យួនប៉ះអត់បានផងហ្នឹងអានប៉ះដូចច្បាប់ធម្មនុញ្ញមានបានចែងថាប៉ះយួនមានទោសទេតែស្រុកខ្មែរប៉ះយួនមិនបានមូលហេតុអីគឺសុំមូលហេតុអីអានឹងឲ្យខ្ញុំនិយាយថាខុសគឺខុសគ្នាតែហ្នឹងចំណុចមួយទៀតអានឹងខ្ញុំអានឹងដែលរឿងដែលខ្ញុំធ្លាប់និយាយឥឡូវចំណុចថ្មីបងប្អូនសង្ស័យថាគាំងខមមិននេះអត់គាំងមើល view អត់ឃើញហើយជាតិកាមេរ៉ាខមមិនគាំងបងប្អូនខមមិនដើម្បីឲ្យខ្ញុំដឹងថាដូចឃើញតបខ្មោចច្រើនដែរទៅណាហើយអេកុំទៅណាបើថាតបខ្មោចមែនទេអង្គុយស្ដាប់យកចំណេះដឹងណាជេរក៏ជេរយកគេមិនអីទេគាត់ថាអានោះសិតជាចំណេះដឹងណាហើយយកអានឹងទៅពិចារណាទាំងអស់គ្នាតើវាខុសឬត្រូវបើថាបើខុសបោះចោលទៅជេរបើចោលបន្តទៀតទៅតែបើត្រូវយើងរួមគ្នាការពារកម្ពុជាអានោះបើថាបើតបខ្មោចមែនទេណាតបវណ្ណវណ្ណាសានមកចឹងបងប្អូនទៅខមមិនបើអត់ខមមិនទេកណ្ដាលសមុទ្រអានឹងខ្ញុំអាចបិទបាទពីព្រោះឥឡូវនេះ view ខាងខ្ញុំអត់ឃើញហើយខមមិនក៏អត់ឃើញដែរដល់តែពេលអញ្ចឹងទៅខ្ញុំនិយាយម្នាក់ឯងហ្នឹងណាចំណុចមួយទៀតថ្មីសម្ដេចនិយាយថាអ្នកឯងឬអើងពូចសាសខ្ញុំនិយាយតែនេះបន្តិចបងប្អូននៅក្នុងប្រទេសបារាំងយើងបែងចែកឲ្យច្បាស់រវាងការរើសអើងពូជសាសន៍និងការឈ្លានពានឬក៏អន្តោប្រវេសន៍ខុសច្បាប់ការនិយាយពីជនអន្តោប្រវេសន៍ខុសច្បាប់គឺជាការការពារជាតិសិលាគឺជាការការពារអធិបតេយ្យភាពបូរណភាពទឹកដីគួរសរសើរលើកតម្កើងមិនមែនជាទង្វើរើសអើងពូជសាសន៍ទេហេតុអីពីព្រោះខ្ញុំនិយាយប្រទេសមហាអំណាចពីចុះអាមេរិកសម្បីតែទំព័រ Facebook ហ៊ុនសែនខ្លួនឯងក៏ធ្លាប់និយាយថាដូណាល់ត្រាំប្រើប្រាស់អន្តោប្រវេសន៍ខុសច្បាប់ដើម្បីវាយប្រហារគណៈបកប្រជាធិបតេយ្យយកសម្លេងឆ្នោតហើយចង់សង់របងនៅមិចស៊ីកូខ្ញុំសួរថាតើការបញ្ចេញមតិរបស់ដូណាល់ត្រាំបើនៅប្រទេសកម្ពុជាហ៊ុនសែនចាប់ដាក់គុកបាត់ហើយឥឡូវខ្ញុំសួរថានៅប្រទេសអាមេរិកនិយាយប៉ះជនអន្តោប្រវេសន៍តើមានទោសទេអត់ទេជាប់ឆ្នោតទេតើប៉ុន្តែនិយាយវាយប្រហារពលរដ្ឋអាមេរិកកាំងបានមានទោសនៅក្នុងប្រទេសកម្ពុជាសម្ដេចស៊ូហ៊ុនអែងមើលតើវាផ្ទុយទេនេះនៅក្នុងប្រទេសកម្ពុជានិយាយប៉ះខ្មែរនិយាយប៉ះយួនទៅជាមានទោសហ៎
នៅអាមេរិកដូណាត្រាំនិយាយប៉ះពួកអន្តោប្រវេសន៍អត់មានទោះទេមែននេះនៅស្រុកខ្មែរគុកប៉ះយួនគុកនៅអាមេរិកអត់ទេមួយតើអានឹងខ្ញុំត្រឡប់ទៅវិញប៉ាសុគន្ធថុលជាការបញ្ចេញមតិនៅបារាំងខ្ញុំនិយាយនៅបារាំងប្រទេសដែលខ្ញុំរស់នៅចុះបងប្អូននៅបារាំងគណៈបកដែលឃោសនាយកចំណុចជនអន្តោប្រវេសន៍មកដាក់ជាគោលនយោបាយដើម្បីប្រជាជនរបស់ស្នោឲ្យណែកំណែតម្រង់ឯអត់ទេតំណែតម្រង់ពុនកំណែតម្រង់ជុកការចូលនិវត្តណែការចូលនិវត្តឥឡូវនេះណានាយករដ្ឋមន្ត្រីថ្មីបាននិយាយរបស់បារាំងដែលទៅតែតែងតាំងណែក្រោយពីមានការចម្រុងចម្រាស់ព្រោះការឈ្នះមិនដាច់នេះគាត់មានអាយុ73ឆ្នាំចំណុចក្នុងចំណោមគោលនយោបាយសំខាន់សំខាន់របស់គាត់មានប្រមាណដូចជា10ចំណុចហ្នឹងណាមានក្នុងនោះគឺគោលនយោបាយច្បាប់អន្តោប្រវេសន៍បងប្អូនណាអ្នកណានៅស្រុកបារាំងក៏ដឹងសូនតារានិយាយត្រូវទាំងអស់ហើយនៅស្រុកបារាំងម៉ារីលឺប៉ែនឬក៏នេះគណៈបកប្រឆាំងនងយុទ្ធនាការនិយាយអំពីការចាត់បញ្ជូនឬក៏ការរឹតបន្តឹងយ៉ាងលុចអង្គជន់អន្តោប្រវេសនិយាយដល់តាំងតាំងមកតើបារាំងឬអង្គពុះសាសទេសម្ដេចដែលនិយាយអំពីជន់អន្តោប្រវេសចុះសនរានៅស្រុកបារាំងមិនអូខេមិននិយាយព្រោះខ្ញុំស្របច្បាប់ខ្ញុំស្របច្បាប់នៅកម្ពុជាគេមិនរើសអង្គពុះសាសទេឯចុះពួកជប៉ុនទៅស្រុកខ្មែរដូចខ្ញុំថាចឹងមែនទេអោចុះអាមេរិកទៅស្រុកខ្មែរអោចុះចិនក៏គេមិនឯចង់ដេញទេចិនគេរើសអើងទៅវាបើកឡានបុកខ្មែរហើយនឹងវាមកជួញដូរគ្រឿងញៀនទេតាខ្មែរមិនដែរដេញចិនទេមុនចិនចូលមកខ្មែរមិនដែរថាយទេគាត់ទៅវារញាក់វាចូលទៅបាញ់គ្នាគេខឹងចិនណាខ្មែរយើងទៅនឹងសកម្មភាពប្រៃនឹងសកម្មភាពម៉ាស្យារបស់វាទេសកម្មភាពបាញ់បោះសកម្មភាពជួញដូរគ្រឿងញៀនចាច់ដូចប្រទេសខ្មែរហ្នឹងជាទីសកលរបស់វាវាមើលងាយខ្មែរវាបើកឡានបុកប្រជាជនខ្មែរវាបច្ចាស់ប្រទេសហ្នឹងដូចអាចគោបងប្អូនខុសណាដោយសារមានឥណ្ឌនេះរណបប្រជាជនខ្មែរទើសចិនទើសនឹងអាទង្វើរបស់វាវាអត់គោរពម្ចាស់ស្រុកទេបងប្អូននៅស្រុកនេះអត់គោរពម្ចាស់ស្រុកមានទូគេបញ្ជូនទៅវិញណាបងប្អូននៅស្រុកថៃអ្នកណាហ៊ានអត់គោរពថៃទេយើងអត់គ្រប់ទុកក្នុងចិត្តកុំមើលងាយបង្ហាញសកម្មភាពរដ្ឋាភិបាលប្រទេសជាគេមិនដែលកាន់ជើងបរទេសទេនេះគេត្រូវការទេសចរប៉ុន្តែគេមិនត្រូវឲ្យទេសចរនឹងជាអ្នកត្រួតត្រាប៉ុន្តែនៅក្នុងប្រទេសកម្ពុជាខ្មែរយើងទើសចិនទើសនឹងចរិតត្រួតត្រាចាត់ទុកមកវាជន់បរទេសមកធ្វើមកជន់ដីខ្មែរវាធ្វើវាជាបងធំខ្មែរប្រជាជនខ្មែរនឹងដូចអាចគោខ្លួនឯងដូចជាស្ដេចអានឹងដែលប្រជាជនទើសមិនតែប្រជាជនបើចង់និយាយថាអូរឿងចិននេះអត់ទេហេតុអីបានជាខ្មែរយើងឥឡូវយើងសួរតើចេះហេតុអីបានជាខ្មែរយើងអាមេរិកក៏មិនដែលថាអីអាមេរិកទៅទៅប្រហែលប្រហែលបារាំងចង់ទៅស្រុកខ្មែរបានជប៉ុនចង់ទៅស្រុកខ្មែរប្រហែលចិនចង់ទៅស្រុកខ្មែរប្រហែលប្រហែលហេតុអីបានគេទៅទៅយួនហេតុអីហាហេតុអីដូចនៅប្រទេសអ៊ុយក្រែននិងរុស្ស៊ីចឹងហេតុអីបានជាអ៊ុយក្រែនវាអឺរ៉ុបមួយទាំងមូលវាមិនជាប់ព្រំដែនតែរុស្ស៊ីណាអ្ហ៎មិនបានវាទៅតែរុស្ស៊ីអាចចិនហើយនឹងយួនវាជាប់ព្រំដែនមកកកកអាមិចបានជាចិនបាទយួនវាជឿវាទើសតាចិនទើសធ្វើរបងព្រំដែននេះគឺវាមានចំណុចឆ្លៀនពៀនការពីខ្លួននៅក្នុងនឹងគេត្រូវដឹងថាអាណាដែលវាវាយយើងអាណាដែលវាលៀបយើងអាណាដែលជាមិត្ត
យួនយើងមិនយកជាសត្រូវទេប៉ុន្តែត្រូវតែការពារព្រោះវាប្រវត្តិនិងវាចិញ្ចឹមចិត្តលៀបទឹកដីកម្ពុជាច្បាស់ណាស់ដែលខ្មែរបារម្ភតែពីយួននឹងវាអត់ខុសហើយមានអីខុសហ្នឹងអញ្ចឹងឥឡូវខ្ញុំសួរសម្ដេចតើដូណាល់ត្រាំប្រទេសមហាអំណាចខាងសិទ្ធិមនុស្សប្រទេសមហាអំណាចខាងប្រជាធិបតេយ្យនិយាយអំពីជនអន្តោប្រវេសន៍និងចង់ធ្វើរបបមិចស៊ីកូតើអាចនិយាយថាដូណាល់ត្រាំឬអើងពូចសាសសម្ដេចអីគូសម្ដៅជាងដូណាល់ត្រាំម៉េចនៅប្រទេសបារាំងគោលនយោបាយរបស់គណៈបកដែលប្រកួតប្រជែងគ្នានិងនាយករដ្ឋមន្ត្រីថ្មីនេះដែលកំពុងតែជាប់ស្នងប្រហែលជា3ថ្ងៃនេះអត់ទើបតែតែងតាំង3ថ្ងៃដោយប្រធានរដ្ឋនៃបារាំងនេះ Tiger Forest ក៏ក្នុងនោះមានគោលនយោបាយនិយាយអំពីជនអន្តោប្រវេសន៍ខុសច្បាប់ដែរតើនាយករដ្ឋមន្ត្រីបារាំងនឹងរើសអើងពូចសាសទេគេនិយាយដើម្បីការពារជាតិគេអានេះស្របច្បាប់មានអីនៅខ្មែរយើងនៅសុខបារាំងជនជាតិស្បែកខ្មៅកលាករមានបារាំងឯណាកលាករបាល់ទាត់សត្វស្បែកខ្មៅឯតើហ្វូនគេមិនរើសអើងឯណាដូចសូនតារាហ្នឹងខ្ញុំមិនរើសអើងឯណាខ្ញុំបារាំងរត់ចិញ្ចឹមផងខ្ញុំរត់វារើសអើងឯខ្ញុំប៉ុន្តែគេរើសអើងពួកខុសច្បាប់ហេតុអីបានជាគេពុះរើសអើងខុសច្បាប់នៅដូចនេះនៅកម្ពុជាហេតុអីបានគេរើសអើងយួនណាហេតុអីបានគេរើសអើងពួកខុសច្បាប់គឺដើម្បីការពារជាតិណាធនចន្ទថាដើម្បីការពារអធិបតេយ្យភាពបូរណភាពទឹកដីព្រោះតែគេស្រឡាញ់ខ្មែររឿងអីប៉ះយូរមិនបានអញ្ចឹងខ្ញុំសួរទៅសម្ដេចតើសម្ដេចនឹងសម្បើមជាងដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីបារាំងទៅទៀតដែលនិយាយអំពីជនអន្តោប្រវេសន៍តើការនិយាយអំពីជនជាតិយួនដើម្បីការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីខ្មែរវាគឺជាការរើសអើងពូជសាសន៍ខុសមួយខ្ញុំយកពីរឿងអង្គុសាចំណុចទី4សម្ដេចគាត់ចង់ជាសំណួរទីតថាចុះអ្នកឯងថាយួននៅស្រុកខ្មែរចុះអ្នកឯងទៅនៅប្រទេសគេដែរនោះអ្នកឯងមិនគេថារឿងអើដែរសម្ដេចសម្ដេចនិយាយកាន់តែខុសហើយសម្ដេចខុសធ្ងន់ណាស់សម្ដេចខ្ញុំប្រាប់អំពីជនអន្តោប្រវេសន៍មាន4ប្រភេទហ្នឹងបើសម្ដេចអត់ដែលអានសិភៅអត់ដែលរៀនអំពីច្បាប់អន្តរជាតិនៅអង្គការសហជីវជាតិទេសម្ដេចយកអាហ្នឹងទៅបង្រៀនកូនចៅជនអន្តោប្រវេសន៍មាន4នេះខ្ញុំរំលឹកវិញទី1ជនភៀសខ្លួននយោបាយទី2ជនភៀសខ្លួនសង្គ្រាមទី3ជនភៀសខ្លួនសេដ្ឋកិច្ចដូចខ្ញុំនិយាយបាញ់មិញណាទី4ជនភៀសខ្លួនអាកាសធាតុមនុស្សសម្ដេចមានដឹងទេខ្មែរយើងដែលមករស់នៅក្រៅប្រទេសបច្ចុប្បន្នណាទើបតែថ្មីថ្មីនេះទេមានជនភៀសខ្លួនសេដ្ឋកិច្ចណាសម្ដេចជនភៀសខ្លួនខ្មែរចន្លោះពីទសវត្សរ៍ឆ្នាំ75រហូតមកដល់បច្ចុប្បន្នមួយចំនួនជាពិសេសចៅជំនាញអាពីដំណាក់កាលទសវត្សរ៍ឆ្នាំ75រហូតមកដល់ទសវត្សរ៍ឆ្នាំ90ឆ្នាំ90មុនអន្តកចូលទៅក្នុងប្រទេសកម្ពុជាណាប្រទេសកម្ពុជាអត់មានជនអន្តោប្រវេសន៍ទេសម្ដេចគឺមានតែជនភៀសខ្លួនសង្គ្រាមនិងជនភៀសខ្លួននយោបាយណាឥឡូវខ្ញុំសួរយួនមិញខ្មែរទសវត្សឆ្នាំ80តាំងពី70មករហូតដល់ទសវត្សឆ្នាំ80ដល់ឆ្នាំ90គេរត់មកអឺរ៉ុបមកអាមេរិកអូស្ត្រាលីកាណាដាគឺដោយសារតែស្រុកកើតសង្គ្រាមបានជាមនុស្ស
ទៅជំរំខាវេដាងជំរំសាយធូជំរំនងច័ន្ទឬក៏អ្នកខ្លះទៅតាមជំរំហ្វីលីពីនទៅតាមច្រកផ្សេងផ្សេងមកមូលហេតុដែលខ្មែរមកនៅក្រៅប្រទេសទស្សវត្សឆ្នាំ70មកដល់ឆ្នាំ90បើនិយាយរឿងខ្លាំងជាងគេទស្សវត្សឆ្នាំ80ព្រោះតែកម្ពុជាមានសង្គ្រាមហើយពួកគាត់ជាជនភៀសខ្លួនសង្គ្រាមឥឡូវខ្ញុំសួរយួនវិញតើស្រុកខ្មែរហ្នឹងវាមានសន្តិភាពដូចអាមេរិកណាស្រុកយួនហ្នឹងវាកំពុងតែកើតសង្គ្រាមអីបានជាមនុស្សភ្លុកទឹកភ្លុកដីដោយទឹកបាក់តនុកហូរចូលប្រទេសកម្ពុជាអើហៅតើជនជាតិយួនចន្លោះពីទសវត្សឆ្នាំ79រហូតមកទល់សព្វថ្ងៃចូលមកក្នុងប្រទេសកម្ពុជាមានមនុស្សប្រមាណអ្នកដែលចូលដោយសារតែយួនដេញចាប់ដោយសារតែប្រទេសយួននឹងអាមេរិកកាំងទម្លាក់គ្រាប់បែកទោះណាដោយសារតែរដ្ឋាភិបាលយួននឹងដេញសម្លាប់ដេញចាប់ដាក់គុកដោយសម្ដេចបានជាពួកនឹងវាត្រឡប់មកប្រទេសកម្ពុជាអត់ទេពួកនោះដែលខ្ញុំនិយាយហើយគឺនិគមគឺមកលំហោដោយទឹកបាក់ទំនុកដោយអត់មានអ្នកណាដេញទេខ្មែរយើងបើស្រុកអត់សង្គ្រាមគ្មាននរណាចង់ចេញក្រៅប្រទេសទេសម្ដេចណាទី1ទី2ខ្ញុំនិយាយអំពីចន្លោះពីទសវត្សឆ្នាំ90រហូតមកទល់បច្ចុប្បន្នពីទសវត្សឆ្នាំ90រហូតមកទល់បច្ចុប្បន្នអានឹងវិទ្យាសាស្ត្រហ្នឹងណាគឺមានជនអន្តោប្រវេសន៍សេដ្ឋកិច្ចជនអន្តោប្រវេសន៍សេដ្ឋកិច្ចមានណាជនអន្តោប្រវេសន៍សេដ្ឋកិច្ចគឺអ្នករៀបការអ្នកធានាអ្នកផ្លាស់ទីលំនៅពីប្រទេសកម្ពុជាមកកាណារ៉ុកទៅកាណាដាទៅអូស្ត្រាលីឬអាមេរិកដើម្បីស្វែងរកជីវភាពប្រសើរឡើងគឺមិនមែនដោយសារតែរបបហ៊ុនសែនដេញកាប់សម្លាប់ដេញចាប់ដាក់គុកទេគឺដោយសារតែចង់ផ្លាស់ប្ដូរទីលំនៅហើយជ្រុំជ្រែងជីវភាពគ្រួសារនិងធានាបងប្អូនមកអញ្ចឹងអាចចំនួនហ្នឹងវាកើនប៉ុន្តែនៅចន្លោះហ្នឹងក៏វាមានជនភៀសខ្លួននយោបាយដល់ដែរដូចសូនារាជានរណាខ្ញុំនៅស្រុកបារាំងជាជនភៀសខ្លួននយោបាយមិនមែនជាជនភៀសខ្លួនសង្គ្រាមមិនមែនជាជនអន្តោប្រវេសន៍ទេមិនមែនជាជនអន្តោប្រវេសន៍ធម្មតារៀបការទេជាជនភៀសខ្លួននយោបាយហេតុអ្វីបានជាបារាំងទទួលស្គាល់ខ្ញុំជាជនភៀសខ្លួននយោបាយបើស្រុកខ្មែរមានសន្តិភាពហ្នឹងបើខ្ញុំអត់មានភ័ស្តុតាងច្បាស់លាស់គេអត់ទទួលទេហើយបើខ្ញុំប្រឹកភ័ស្តុតាងគេអត់ស្គាល់កម្ពុជាគេអត់ទទួលដែរបើខ្ញុំជាជនជាតិជប៉ុនខ្ញុំមិនអាចសុំជនភៀសខ្លួននយោបាយនៅក្នុងប្រទេសវៀតណាមបានទេនៅក្នុងប្រទេសបារាំងបានទេបើខ្ញុំជាជនជាតិអាមេរិកខ្ញុំមិនអាចសុំជនភៀសខ្លួននយោបាយនៅក្នុងនេះទេខ្ញុំអាចការប្តីការប្រពន្ធរស់នៅស្រុកបារាំងបានហេតុអីបានជាបារាំងឲ្យខ្មែរយើងអាមេរិកអូស្ត្រាលីកាណាដាអីផ្សេងផ្សេងឲ្យសិទ្ធជនភៀសខ្លួននយោបាយពីព្រោះគេដឹងថានយោបាយនៅក្នុងប្រទេសកម្ពុជាជានយោបាយកាប់សម្លាប់បងប្អូនកាប់សម្លាប់ហ៎អញ្ចឹងអានឹងដែលខ្ញុំថាសម្ដេចខុសហើយសម្ដេចដៀលខ្លួនឯងទីសម្ដេចនិយាយថាចុះអ្នកឯងមនៅក្រៅប្រទេសទាំងអស់ហ្នឹងមនៅក្រៅប្រទេសដោយសារសម្ដេចដោយសារសម្ដេចសាហាវសូមតារាមនៅក្រៅប្រទេសដោយសារសម្ដេចសាហាវទេបើសិនជាស្រុកដឹកនាំដោយសម្ដេចហ្នឹងខ្ញុំអាចបញ្ចេញមតិបានខ្ញុំអត់ចង់នៅបារាំងទេខ្ញុំនិយាយត្រង់ទៅខ្ញុំអត់មានទៅចង់ទៅអាមេរិកទេមែនទេបើខ្ញុំចង់ទៅអាមេរិកខ្ញុំទៅអាមេរិក4 5ដងខ្ញុំទៅនៅបារាំងគឺខ្ញុំចង់នៅក្នុងប្រទេសកម្ពុជាដើម្បីជ្រោមជ្រែងប្រកួតប្រជែងដឹកនាំប្រទេសខ្ញុំឆ្លើយឲ្យខ្លីទៅណាសម្ដេចថាយួននៅក្នុងស្រុកខ្មែរជួនតែឯងទៅនៅស្រុកគេដែរនោះគេចេញពីស្រុកខ្មែរមកនៅស្រុកគេដោយសាររបបសម្ដេចគេនៅវាអត់បានសាហាវណាគាត់តែសរសេរនៅក្នុង Facebook សម្ដេច
Tiger Forest អានឹងជាផុសតាំងបញ្ជាឲ្យគេអាជ្ញាធរដេញតាមចាប់អ្នកខមិនបាត់ហើយណាអានឹងត្រឹមណាទៅដែលហៅថាជាសេចក្តីថ្លៃថ្នូរត្រឹមណាដែលសុនរានិយាយថាសម្ដេចមិនតេះដៀលខ្លួនឯងសម្ដេចថាឲ្យខ្លួនឯងទេណាតែចំណែកពួកជនភៀសខ្លួនជនអន្តោប្រវេសន៍សេដ្ឋកិច្ចសម្ហ៊ុនខ្ញុំអត់និយាយទេពួកជនភៀសខ្លួនសេដ្ឋកិច្ចគឺវាមានច្រើនមែននៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នដោយសារមានលំហមានតំណែងតំណងមានច្បាប់មានមធ្យោបាយចឹងទៅគេចង់ធានាបងប្អូនមករស់នៅស្រុកអាមេរិកស្រុកបារាំងអូស្ត្រាលីកាណាដាប៉ុន្តែមួយភាគអ្នកដែលមកនៅក្រៅប្រទេសនៅក្នុងចំនួនសម្ដេចណាខុសពីយួនណាសម្ដេចសម្ដេចត្រូវសួរថាចុះយួនមកស្រុកខ្មែរយួនមកស្រុកខ្មែរអត់មានរដ្ឋាភិបាលណាដេញកាប់វាដេញចាប់វាដាក់គុកទេហើយបើមកហ៊ុនសែនក៏ចាប់យកតើឲ្យព្រោះហ៊ុនសែនសហការជាមួយយួនបានល្អណាស់អត់មានផ្ដោសិតជ្រកកោនឲ្យទេលើកលែងតែជនជាតិអ៊ុយក្រែនជនជាតិអ៊ុយក្រែនហ៊ុនសែនក៏ផ្ដោសិតជ្រកកោនឲ្យប៉ុន្តែបើសិនបុគ្គលនឹងរដ្ឋាភិបាលយួនដេញចាប់រត់មកចូលស្រុកខ្មែរសម្ដេចច្បាស់ជាចាត់បញ្ជូនទៅឲ្យយួនកាត់ទោសហើយណែសម្ដេចច្បាស់ជាចាត់បញ្ជូនឲ្យយួនកាត់ទោសហើយអញ្ចឹងមានន័យថាពួកយួនដែលចូលមកក្នុងប្រទេសកម្ពុជាខ្មែរមិនមែនជាការរើសអើងពូជសាសន៍ទេជាការបារម្ភជាការការពារបូរណភាពទឹកដីខ្លាចពួកនឹងវិលត្របាក់ក្នុងប្រវត្តិសាស្ត្រហើយពួកនឹងចូលមកក្នុងទឹកដីខ្មែរជានិគមមិនមែនដោយសារតែសេដ្ឋកិច្ចវាខ្សោយជាងវារត់មករកមិនមែនដោយសារតែស្រុកយួននឹងកើតសង្គ្រាមផ្លោងផ្ទុះគ្រាប់បែករាល់ថ្ងៃវារត់ចេញពីស្រុកមកនៅស្រុកខ្មែរដែលមានសុវត្ថិភាពមិនដោយសារតែរដ្ឋាភិបាលយួននឹងដេញកាប់ជាប់គុកមានដីកាយទេទើបពួកនឹងបដិសេធខ្មែរតែអ្នកដែលមករស់នៅក្រៅប្រទេសបច្ចុប្បន្នណាសម្ដេចមួយភាគមិននិយាយទាំងអស់ណាគឺគេមកក្រៅប្រទេសដោយសារតែសម្ដេចសាហាវអាប្រិយចមិត Share video នេះទៅកាន់ប្រិយចមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់ចមិត្តអានេះគឺជាសច្ចធម៌ចូលសម្ដេចយកអីមកនិយាយថាខ្ញុំនិយាយខុសពួកខ្ញុំចូលចិត្តអ្នកមិនចេញមតិទេបើសម្ដេចស្រឡាញ់ការមិនចេញមតិខ្ញុំមិនចេញមតិមែនទេបើតែខ្ញុំជឿថាសម្ដេចគំនិតរះគំនិតរះគេថាលោកគ្រូមកនៅខ្ញុំទៅណែវិលទៅដុតសាច់ហ្នឹងគេថាតើតែនៅស្រុកខ្មែរមនុស្សក្រាបហើយអ្នកចេះដឹងលោកសំអីកណ្ដោយត្រូវតែនៅក្រោមហ៊ុនសែនកណ្ដាប់ដៃទាំងអស់មើលខ្ញុំនិយាយមួយម៉ាត់គាត់សើចគាត់និយាយថាមនុស្សខ្ញុំនិយាយថាមនុស្សជាច្រើនខ្ញុំអត់ថាទាំងអស់ដូចគាត់ទេណានៅក្រោមកណ្ដាប់ដៃរបស់ហ៊ុនសែនប៉ុន្តែហ៊ុនសែនដើរលើបាតដៃសូនតារាហើយគាត់សើចមែនទេកាពិតហ៊ុនសែនដើរលើបាតដៃសូនតារាខ្ញុំនិយាយនេះណាខ្ញុំតបទៅវិញទេសម្ដេចខុសហើយមែនទេជនអន្តោប្រវេសន៍យួននៅក្នុងប្រទេសកម្ពុជាគឺវាមកដោយសបាយចូលហូរនេះទឹកបាក់ទៅនោះពេលហើយវាអត់មានស្រុកយួនអត់មានកើតសង្គ្រាមទេឯចំណែកអ្នកដែលមករស់នៅក្រៅប្រទេសដូចសូនារ៉ាហ្នឹងគឺគិតអំពីការយាយីរបស់សម្ដេចទេខ្មែរយើងជាច្រើនណាស់ខាន់ខុនដែលគិតអំពីការយាយីរបស់សម្ដេចអញ្ចឹងសម្ដេចត្រូវដឹងខ្លួនថាអ្នកដែលកិច្ចពីការយាយីរបស់សម្ដេចដូចសូនារ៉ាមករស់នៅស្រុកបារាំងมันមានចេតនាទៅត្រួតត្រាបារាំងទេខ្ញុំគោរពតែច្បាប់បារាំងចុះពួកយួនមកស្រុកខ្មែរហាខ្មែរយើងទៅអាមេរិកមានតែចង់ត្រួតត្រាអាមេរិកអីបងប្អូនមានតែចង់បោះទីតាំងអាមេរិកដេញអត់ចេញឯណា
ចុះយួនមកនៅស្រុកខ្មែរមែននេះសម្ដេចខុសហើយអ្នកដែលនិយាយអំពីជនអន្តោប្រវេសន៍មិនមែនខុសច្បាប់ទេមិនមែនជាបទល្មើសទេជាការបញ្ចេញមតិព្រួយបារម្ភពីទឹកដីកម្ពុជាផ្ទុយទៅវិញការគំរាមជីវិតមនុស្សការចាប់ចងទេដែលសម្ដេចធ្វើនឹងទើបមិនមែនជាការបញ្ចេញមតិបងប្អូនណាការគំរាមការប្រមាថការកំភិតបំភ័យការចាប់ចងការសម្លាប់មនុស្សការវាយដំមនុស្សមិនមែនជាការបញ្ចេញមតិទេសំណេរដែលអត់មានពាក្យជេរប្រមាថណានេះភាសានិយាយតតាំងគំនូបាតកម្មកោតកម្មអត់អាហារសិល្បៈតាមរយៈការច្រៀងតាមរយៈបដាជាការបញ្ចេញមតិជេរប្រមាថសម្លាប់មនុស្សគំរាមមនុស្សបំភ័យមនុស្សចាប់ចងមនុស្សមិនមែនជាការបញ្ចេញមតិទេសម្ដេចទើបមិនមែនជាអ្នកបញ្ចេញមតិពិតប្រាកដហើយចំណែកមហាជនណានៅក្នុងប្រទេសកម្ពុជាទើបជាអ្នកបញ្ចេញមតិពិតប្រាកដយូរថ្ងៃនេះគឺជាសារមួយដែលខ្ញុំឆ្លើយតបទៅនឹងខមមិនតែពិតសម្ដេចគាត់មិនឆ្លើយតបខ្ញុំទេគាត់ឆ្លើយតបទៅអ្នកផ្សេងគាត់ខ្ញុំយកអានឹងមកពិពណ៌នាប្រិយចមិត Share វីដេអូនេះទៅកាន់ប្រិយចមិត្តដទៃទៀតទូរទស្សន៍តារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ឥឡូវដូចជាបាត់តបខ្មោចតាណោះហ่าតាណោះហើយមើលនេះដាងខៅបាទឥឡូវយើងចូល2 3នាទីទៅចុះចុងក្រោយបើមានសំណួរយើងបន្តបើអត់ទេនេះមានមតិខ្វែងអីទេអានឹងគឺយើងបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនឹងឯងបាទដាងខៅគាត់ថាហ៊ុនសែនត្រូវប្រើច្បាប់អន្តោប្រវេសន៍ខ្មែរត្រូវហើយគេនិយាយយ៉ាងគាត់ប្រើច្បាប់អន្តោប្រវេសន៍តើសម្ដេចជាណាទៅសម្បើមជាងដូណាត្រាំងនឹងនាយករដ្ឋមន្ត្រីរបស់បារាំងទៀតនេះប្រទេសបារាំងគេមានត្រូវអង្គពូចសាអីប៉ុន្តែជនអន្តោប្រវេសន៍ខុសច្បាប់គេត្រូវតែនិយាយបាទប៉ាអីគេអីឈ្មោះអីណាវែងមែនទេប៉ាសុគន្ធុលបាទលឺត្រួដឺស៊ីឡង់សបាទគីរ៉ៃនទូជូកម្ពុជាជាស្វីតតាហ្វេដាក់កអវិកតោអឺបាទអត់អីទេណែអាដាងខាវតដែលទេនិងឆៃយ៉ាប្រៃវែងអត់មានអីទេបាទបងទើបចូលមើលបាទការកំពុងធំលោកគ្រូប្រហែលខ្មោចជុកឡើងវាចេញមកប្រៅលងហើយវារត់ចូលទៅក្នុងណែនេះរត់ចូលទៅក្នុងខ្ទមវិញអស់លីងណាជាតិខេមរាបាទតបខ្មោចបាត់បាត់អស់លីងបានមកប្រើដែរ Tiger Forest យួនចូលមកសេរីគេនិយាយរឿងអាហ្នឹងឯតើបើយើងខឹងគេយើងអនុវត្តច្បាប់កុំឲ្យមានការហូរចូលសេរីទៅមកបងអើយបងប្អូនហើយតនេះមួយសម្ដេចគាត់ថាយួនដែលមាននៅក្នុងប្រទេសកម្ពុជាមានតាំងពីសម័យអាណានិគមខោយួនដែលមាននៅក្នុងសម័យអាណានិគមខ្លាយជាខ្មែរអស់ហើយហើយមានបេះដូងជាខ្មែរអស់ហលីងហើយពូវាច្រើនចំនួនហ្នឹងបងណាវាច្រើនចំនួនហ្នឹងវាទៅជាខ្មែរវាមានបេះដូងជាខ្មែរវាឈាមជ័រជាខ្មែរវាកើតលើទឹកដីខ្មែរប្រហែលចំនួនវាបាត់ហ្នឹងណាប៉ុន្តែអ្វីដែលគេនិយាយសម្ដេចគេមិនចង់សម្ដៅទៅលើអាយុនមានយូរអីទេគេនិយាយអាហូចូលរាល់ថ្ងៃនេះអាហូចូលរាល់ថ្ងៃនៅដើរចូលក្រុងភ្នំពេញទៅនៅតាមហាងកាហ្វេអត់មានចាក់បាត់ខ្មែរផងនេះនេះចាក់លេងសិតតែអត់បងប្អូនទៅតាមហាងកាហ្វេនៅកន្លែងមួយចំនួនសហគមន៍យួននៅក្រុងភ្នំពេញចូលទៅក៏តំបន់អត់មានឃើញនិយាយខ្មែរផងហ្នឹងគេមានអីមីឌីដៅកងធៀងដល់គប់មកដីដំដួលដាំដងឌូម៉ែមែននេះ
លេងសឹកតែមកអញ្ចឹងគេថាហ្នឹងទៅហើយពួកហ្នឹងរាល់ថ្ងៃហ្នឹងមានបងប្អូននៅស្រុកខ្មែរវាចេញចូលសុំរីចេញបតាក់បោះទីតាំងបោះទីលំនៅគ្មានអាណាទៅហ៊ានធ្វើអីទេវាអំណាចអធិបុលវាអត់ដូចជាជនអន្តោប្រវេសន៍ដែលនៅអូយបងប្អូនឯងខ្ញុំនិយាយតិចចុះខ្មែរយើងណាពួកសុភាពនៅស្រុកបារាំងនៅស្រុកអាមេរិកនោះនៅអត់ស្របច្បាប់បងប្អូនញាក់ចេះបើតែខ្ញុំមកជឿនិយាយនឹងខ្ញុំសួរប៉ះពាល់បងប្អូនយើងមួយចំនួនបងប្អូនណានៅស្រុកបារាំងអត់កដាស់ស្នាមដើរឃើញតែឃើញតែមុខជួនកាលឃើញមុខនៃកម្មកសំណង់ក្បុកពោះច្រឡំស្មានតែមុខបលិសភ័យទោះជាមិនភ័យញាក់ទៅត្រឿទៅបលិសវាមិនចាប់ប៉ុន្តែវាចាំនិយាយថាអារម្មណ៍វាអត់ស្ងប់ទេរហូតបងប្អូននៅអាមេរិកអ្នកដែលអត់មានលិខិតអត់មានអាកដាស់ស្នាមនោះនៅស្របច្បាប់ណាខុសច្បាប់ធ្វើការខុសច្បាប់នៅក្នុងភោជនីយដ្ឋានក្នុងនេះធ្វើការមិនបើភ្នែកគេចង្កតាំងតកែហ្នឹងណាតាំងពីថៅកែដែលយកមនុស្សដែលអត់មានកដាស់ស្នាមធ្វើការនោះក៏ភ្នែកនោះក៏ចង្កដែរខ្លាចប៉ូលីសចូលមកឆែកចូលមកអីណានៅស្រុកខ្មែរយួនខុសច្បាប់ឯណាវាដែរភ័យហ្នឹងវាមានតែមានរឿងហ្នឹងវានាំគ្នាមកវងមកដុតផ្ទះខ្មែរចោលបាត់ណាចន្ទរាសេវាអត់ដូចគ្នាអានឹងដែលគេទៅនិយាយសម្ដេចមានដឹងទេអ្នកខ្មែរយើងមកនៅស្រុកបារាំងនៅអឺរ៉ុបនៅអាមេរិកនៅខុសច្បាប់ហ្នឹងមិនដេកភ័យណាធ្វើការក៏លួចលាក់ដើរក៏លួចលាក់ជិះឡានក៏លួចលាក់ឃើញប៉ូលីសនៅទៅនោះទៅអត់មានរឿងទេឃើញប៉ូលីសនៅទៅដើរទៅនោះឥឡូវខ្ញុំសួរសម្ដេចវិញធ្វើយូរនៅស្រុកខ្មែរពួកខុសច្បាប់វាមានតែភ័យទេវាអត់ទេពួកហ្នឹងអតាឃើញសម្ដេចរត់តែអទៀតនេះមិនស្រួលពួករស់នៅស្រុកខុសច្បាប់នៅស្រុកខ្មែរហ្នឹងខែហែកណបៈហ្នឹងទៅឡើងឡានហែកណបៈប្រជាជនមកកុកឡើងទៅនិយាយស្ដាប់គ្នាអត់បានក៏មានដែរអានឹងវាខុសគ្នាយើងគប់ទៅប្រៀបធៀបចឹងមកខ្ញុំនិយាយថាបើនិយាយអំពីសកលភាពទូទៅវាត្រូវប៉ុន្តែបើនិយាយអំពីពិសេសនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺវាមិនត្រូវអញ្ចឹងហើយបានជាមនុស្សវាត្រូវតែមានអាមនុស្សដែលត្រូវប្រយ័ត្នណាមែនទេមិនមនុស្សដែលត្រូវប្រយ័ត្នដូចជាយួនវាប្រយ័ត្នជាមួយចិនឃើញទេវាត្រូវដបងណាដូចជាអ៊ុយក្រែនវាប្រយ័ត្នជាមួយរុស្ស៊ីវាអត់មានសន្តិភាពអីជាមួយរុស្ស៊ីទេចិនវាអត់មានសន្តិភាពអីយួនមានសន្តិភាពជាមួយចិននេះមែនទេអើនៅព្រំដែនចិនឥណ្ឌាក៏ដូចគ្នាណាគឺប្រជាជនខ្មែរដែលនិយាយគេមិនទៅរើសអើងជាតិសាសន៍យួនទេគេខឹងនឹងការលំហូរចូលស្រុកខ្មែរបាត់ណាបាត់នៃសេរីគេស្រឡាញ់ប្រទេសគេគេមិនចង់ឲ្យប្រទេសគេនឹងវាទៅជាអាណាធិបតេយ្យគេមិនចង់ឲ្យប្រទេសគេនឹងមានបរទេសមកទ្រុតក្បាលគេមិនចង់ឲ្យប្រទេសគេនឹងត្រូវពួកបរទេសលៀបទៅបាក់នៅថ្ងៃណាមួយយើងមិនអាចទៅចាប់មនុស្សដាក់គុកឬក៏ទៅរោលរឿងមនុស្សដែលស្រឡាញ់ប្រទេសជាតិមាតុភូមិបានទេត្រូវផ្ដល់រង្វាន់មេដាយមាសទៅត្រឹមត្រូវប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយបន្តដែលត្រឹមតែចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយបន្តនេះតាំងពីដើមរហូតចប់ Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាសៀងសុគន្ធការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកាន់បញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដងមែនទែនស្ដាប់ហ៊ុនសែនកើតរោគចិត្តទូរទស្សន៍សូនបារាហានភិកស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមជម្រាបលារីត្រីសួស្ដី